Prai mất chia tìm mê trầy. Ôn ta tùm lê khuyên xòl, rồi tệ bố bớt chanh mốc tùm lê xa mùi khía, khả nạ chết cục khái xâm ra côn tử hời. Bọn dây tạ đoàn cú sài bó sài đoàn bày lập bánh bị đuống nước nông bởi tế Campuchia chứ chạy thà nè rồi khả nè bà gọt chạy bàn sài gọt hơi. Nét ra chùm riêng sài đoàn lập bày chùm môn thòm đá nước nông vị sài sài lập bạ chùm riêng cư cây nhá tệ bố bật. Nâng cú sài rộ bọc luôn nốt, cứ lục chì đi vịnh, đài mê nó rụp riêng sài sân hà. Bở cận một tôn nâng bên lý phong đai nè tiền bì màn có sang sài há sài lanh khả nè một Mình tay bật nó chơi rưỡi rưỡi, kê nôm khả nê tay đầy sẵn kết khởi đá ra bỏ sợi bì rụp kháng lỡ. Tân nà mục này chơi mùi khả nê bông hay nợ phép em là em sẵn ở rô muộn chơi khẳng, chơi mùi khả nê mình đã đánh nó lại. Rồi hồ thua âm hà chốn, có đôi chơi nẹ quam trò bộ kê chơi tràn bàn khởi nháy, hạ đôi chơi chơi rõ nền chơi mùi nàng nẹ tiếng bí cực khả nê tay mà đồn. Đòi lấy khả nông nụ phong đầy, bờ dưỡng nôm khả nê cổ lệch một đ ក្រោយពេលស្រឡាញ់មើលចិត្តគ្នាទៅវិញទៅមកសាងស្នេហាជាមួយគ្នាជាច្រើនឆ្នាំទីបំផុតពួកគាត់បានធ្វើហ្វែនហ្វែននាំគ្នារំភើបញាប់ញ័រត្រេកអរជាងនេះទៅទៀតនោះនៅថ្ងៃទី21ខែតុលាឆ្នាំ2022កន្លងទៅតារាស្រីតែបុប្រឹកបានចេញមកប្រកាសក្តែងក្តែងជាផ្លូវការឲ្យអ្នកគាំទ្របានដឹងទាំងអស់គ្នាគឺគ្មានលាក់លៀមនៅលើគណនីហ្វេសប៊ុកផេករបស់ខ្លួន ដោយនាងកំពុងតែពពោះកូនដំបងហើយបន្ទាប់ពីបានលើដូច្នេះ Mình chăm tục dũ. Bạn thua âm hai chôn chứ chân, miền ca rung phớp, hơi có comment ọp ọp hoặc này. Giang nà mình gọi bê bà cạc bậc chùm hò thá khuôn miền phá tây bù rút mộc. Rìa trầy thang ngày tìm một phê pram bay mẹ gà bì bò một phê bay kinh loàn tên nít. Công bố đá ra chùm rừng sảy tế bộ bậc nắng lúc chi đưa vịt mà riệp chùm cam vị thi chụp liêng mùi. Đàm bay anh chơi anh phía nhờ cơ tư dũ chứ chân, bàn một chôn rúm. Chùi. ទូទេយភេទរបស់កូនក្នុងផ្ទៃរបស់ពួកគាត់យ៉ាងអធិកអធមដែលមានការចូលរួមពីសំណាក់តារាល្បីៗឈ្មោះជាច្រើនថែមទាំងសម្លៀកបំពាក់ពណ៌ក្រហមនិងខៀវតាមការទូទេយរបស់ខ្លួនទៀតផង នៅទីបំផុតពេលនេះភេទក្នុងផ្ទៃរបស់កូននាងត្រូវបានបង្ហាញហើយគឺជាកូនប្រុសធ្វើអំហាជនដឹងហើយរំភើបតែម្ដង បន្ទាប់ពីនិយាយថាខ្លួនមានផ្ទៃពោះរួចមកមិនទុកចាំយូរថ្ងៃទី29មករា2023ថ្មីៗនេះអ្នកនាងតេបូព្រឹកបានចេញមុខទំលាយនៅវីដេអូខ្លីក្នុងបទចម្រៀងថ្មីរបស់ខ្លួនដែលមានចំណងជើងថា Goddess ជាមួយនឹងឈុតឆាកប៉ុន្មានឈុតពិតជាស្រស់ស្អាតប្លែកភ្នែកខ្លាំងថែមទាំងភ្ជាប់ជាមួយ Caption យ៉ាងដូចនេះថា Goddess is coming ខ្ញុំគឺជាស្រមោលខ្ញុំគឺជាបំណងប្រាថ្នាជូនដល់ស្ត្រីគ្រប់រូបអោយល្អដូចទេពអប្សរាតារាស្រីរូបនេះបានបន្តនៅក្នុងខមមិនទៀតថាខ្ញុំមិនដែលដោះលែងខ្លួនឯងឡើយខ្ញុំសប្បាយចិត្តនៅអ្វីដែលខ្ញុំកំពុងធ្វើដោយឃើញអញ្ចឹងរួចមកស្រាប់តែគេបានឃើញអូនតាដែលមានគណនី Facebook Page ឈ្មោះថាអេលិកខូណារៀលបានទម្លាយចំចំត្រង់ត្រង់ថា ថតតាំងពីថ្ងៃដល់ម៉ោង4ព្រឹកអ្នកទៅមើលផ្ទាល់បានដឹងថាចែពិបាកប៉ុណ្ណាឲ្យសម្រាប់សិនគាត់ថាអត់ទេថតទៀតម៉ងស្ត្រងម៉ាមីហើយក្នុងនោះក៏មានអ្នកគ្រប់គ្រងមិនតិចអ្នកនោះឡើយបាននាំគ្នាចូលទៅខមមិនបញ្ចេញមតិយ៉ាងប្រុងប្រៀតលើកសរសើរអត់ឈប់ឈរមិនដាច់ពីមាត់ផងដែរចាមិនលាក់ទេ ចេតាទំលេខ្ទេចអំពីរឿងរ៉ាវដែលថតអឹមវីទោះបីជាមានផ្ទៃពោះឡើងធំចិត្តសម្រាប់ក៏ដោយប៉ុន្តែតេបូព្រឹកគឺជាមនុស្សម្នាក់ដែលរឹងមាំខ្លាំងមែនទែនគឺគាត់សុកចិត្តថតតាំងពីព្រឹករហូតដល់ម៉ោង4ភ្លឺគឺគាត់មិនរញរាដើម្បីឲ្យការងារចេញមករលូនស្អាត ហើយដូចអ្វីដែលទស្សនិកជនបងប៉ុនបានឃើញជាដើមនៅក្នុងឈុតខ្លីក្នុងបទចម្រៀងគុតដេះរបស់តេបូព្រឹកគឺចេញមកញាក់តែម្ដងគ្រាន់តែឃើញត្រីលឺតិចតិចនេះក៏ចង់ទស្សនានៅអឹមវីពេញផងដែរយើងមានតែរងចាំមើលទាំងអស់គ្នាចាអរគុណច្រើនប្រិមត្តទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា